អូខេសូមគោរពជំរាបសួរទៅកាន់ប្រធានគ្នាយើងវើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like KH ម្ដងទៀតហើយអូខេគឺវគ្គនេះយើងនឹងលេងហ្គេមដែលសុកនឹងសៅអូខេគឺហ្គេមនេះគឺខ្ញុំធ្លាប់លេងពីមុនមកដែរប៉ុន្តែឥឡូវខ្ញុំតបភាកពីមុនហ្នឹងហើយអូខេគឺថាមានតការគ្រប់ត្រួតច្រើនមែនទេហ្នឹងហើយហើយបើសិនជាអ្នកទាំងអស់គ្នាជួយចិត្តជាមួយនឹងហ្គេមខ្មែរកុំភ្លេចជួយជួយ Like មួយជួយ Comment នៅខាងក្រោមផងអូខេតោះកុំឲ្យខាតពេលយូរតោះយើងចាប់ផ្ដើមតែម្ដងនេះគឺជាដូចជាវគ្គទី2អ្នកទាំងអស់គ្នាហ្នឹងហើយដែលខ្ញុំលេងពីមុនប៉ុន្តែខ្ញុំលេងចាញ់ដោយសារតែស្ដាច់ខ្លាំងពេកអ្នកទាំងអស់គ្នាខ្ញុំមានស្ដាច់លក្ខណៈដូចអីខ្ញុំអត់ស្គាល់ដែរអ្នកទាំងអស់គ្នាគឺនៅកន្លែងប្រាសាទខ្មែរយើងហ្នឹងហើយមានដូចជាតោដូចអីចឹងហ្នឹងហើយតែមុខទៀតដូចជាមានដំរីមានអីជាច្រើនហ្នឹងហើយផ្លែមែនទែនគឺល្អលេងមែនទែនហ្នឹងហើយបើសិនជាអ្នកមិនទាន់បានចុចប៊ូតុង Subscribe ទៅកុំភ្លេចចុចឲ្យដែររូបកណ្ដឹងផងហ្នឹងហើយអូខេចុចឲ្យដែររូបកណ្ដឹងដើម្បីទទួលបាន Notification ពីខ្ញុំបាទភ្លាមផងដែរក្នុងវីដេអូនេះបងប្អូនសូមណែនាំពីរបៀបនៃការរកលុយនៅក្នុងដែលកម្មវិធីថ្នោតខ្មែរនៅតោះនេះអាចធ្វើការស្វែងរកបាននៅខាងក្រោម description ហ្នឹងហើយហើយកុំភ្លេចដាក់លេខកូដខ្ញុំផងដើម្បីទទួលបាន1ដុល្លារពីខ្ញុំបាទផងដែរហ្នឹងហើយគឺខ្ញុំនិយាយទៅខ្ញុំរកបានមួយថ្ងៃហ្នឹងដូចជា2ថ្ងៃខ្ញុំរកបាន12ដុល្លារនៅតោះនេះហ្នឹងហើយគឺបានលុយពិតប្រាកដមែនហើយលុយយើងអាចបើកក្នុង Wing បើកអីបានមួយសេរីហ្មងគឺយើងអាចដាក់កំណត់ជាមួយនឹង account របស់យើងអញ្ចឹងអូខេកុំភ្លេចចូលខាងក្រោម description ដើម្បីតាមដានជាមួយនឹងវីដេអូបង្រៀននឹងផងដែរសូមអរគុណតោះកុំខាតពេលយូរតោះយើងបាញ់ចាត់ការប្រូមួយនឹងចោលអូខេចុះអូខេយើងធ្វើមិនទៅអស់ឈាមឥឡូវតែអស់ឈាមទៅយើងអត់មានកម្លាំងទប់ទល់ជាមួយនឹងស្ដាច់ដែលនឹងឯងអត់បានទេអញ្ចឹងយើងទប់ទល់ឯងបាទយើងតោះយើងព្រៀងខ្លាំងទៅអាមុំមុំទៅរួយឯងបាទអូខេចាត់ការនឹងឲ្យអាទេសគោទៅសិនណាបាទចុំលូតអឺអត់អីដែរវ៉ៃអឺចង់ងក់អស់ឈាមណាអឺសាមមកវ៉ៃអេចប់ហើយអ្នកនរគ្នាអឺលេងតែចឹងអីបានចប់ហើយហើយខ្ញុំអស់ឈាមហើយអឺចប់ហើយណែអូខេហើយខ្ញុំជីវិតនៅតែប៉ុណ្្នឹងទេគាត់ញ៉ាំឡូវហើយអេសាំហើយបើថាមកថាអីអូខេអូអត់ទេគោអស់ត្រឹមហ្នឹងយើងខំទៅណាទៀតចំវាខ្លាំងមែនមកអូខេឥឡូវយើងចាត់ការងប់អញ្ចឹងទៅកុំឲ្យនៅរស់បាទហើយយើងធ្វើម៉េចកុំចាត់ស្ដាច់ងាយបានពួកអីស្ដាច់នឹងខ្លាំងទប់ទល់មិនរួចទេពួកអីអានឹងលក្ខណៈបាញ់តើយើងចេះបាញ់បាទអត់ហ្នឹងថាងប់តែឡូវហើយអូខេឥឡូវយើងចាត់ការតាមស្រួលយើងសិនណាមិនសួរលេងទេបាក់លេងទេតោះនេះទៅដល់មុខមានផ្លែមែនទេផ្លែច្រើនមែនទេតែនេះអញ្ចឹងដែរបើសិនតែយើងអត់បាញ់ទេគឺថារត់បុកយើងងាប់តែឡូវហ្នឹងមកទោះបីយើងនៅសល់ឈាមច្រើនក៏ដោយក៏នៅតែងាប់ដែរគឺពិបាកដែរហ្នឹងមិនសួរមកនេះអូខេឥឡូវយើងស៊ីនេះសិនអានេះបោកក្របីក៏វាអត់ស៊ីក្បាលទេបាទត្រូវវាទេអញ្ចឹងវាពិបាកវាដែរហ្នឹងអូខេមកកាន់នេះតិចចុំអីអស់ឈាមលេងអូចប់ហើយអូខេឥឡូវយើងឡើងលើទូកបាទហ្នឹងជាមុខតិចអឺត្រីអីកពឹសអីអត់ធ្លាក់ចូលទូកទេណាអាបោះយោមកខាងនេះអឺ300ហើយអឺអស់ជីវិតមកវែកបាត់ហើយខ្ញុំមិនដឹងអាចតទល់ឬអត់យ៉ាងណាទេអឺអឺអើយ300ហើយຕົកមួយរួចហើយបាទអូខេមកដល់ស្ដាច់ហើយបាទមកដល់ស្ដាច់អស់ឈាមលីងតែម្ដងបាទអានេះមិនស្ដាច់ទេឬលក្ខណៈមេរីទៅហ្មងអ្នកនរគ្នាមកហើយបាទមកក៏ក្រាប់ផែនដីមកលេងសើចអូខេ
អានេះតម្រូវឲ្យគេបាញ់មួយចំនួនចុះអូខេគឺបាញ់ចំដៃហើយនឹងភ្នែកអ្នកនរគ្នានឹងថាពីរហ្នឹងទេបើសិនតែយើងបាញ់ចំគឺថាបាញ់ចំពីរហ្នឹងគឺឆាប់អស់ឈាមមែនទេតោះ Let's go ឥឡូវយើងជឿជាបាញ់ត្រូវភ្នែកគាត់ទៅចឹងហើយឈាមគាត់នៅខាងក្រោមអ្នកនរនេះបានឃើញហើយនឹងឥឡូវយើងថយតិចបាទគាត់តាណាអត់សួរមកឡូតមកមើលអាស្អីនឹងរត់បុកទៅហៅមកមិនធម្មតាណាតោះនេះមកសាហាវយើងធ្វើមកកំចាត់ចោលហើយមើលឈាមមកអត់ទាន់សុតទេហើយឈាមយើងនឹងសុតតែបន្តិចណាតោះនេះញោមប្រហែលជាមកវែកទៀតអីហ្នឹងប្រហែលជាអត់ស្រួលហើយបាននៅតែបន្តិចទេឥឡូវយើងលេងក្របបាយមកឆាវវិសាទៅអូមិនដឹងថានៅមិនខ្មិចទេអឺអូខេអូបានភ្លើងបានភ្លើងក៏ភ្លើងបានជីមភ្លើងណាតោះនេះលួយខប់សេរីតែម្ដងបាទតែអ្វីដែលសំខាន់គឺថាគាត់អត់មាននិយាយថាអត់ស្រុតមកកម្មក៏អត់ទេតែឈាមគាត់នៅតែដែរហ្មងអូខេឥឡូវជើងចាត់ការទៅបាទជើងចាត់ការទៅបាទជើងចាត់ការទៅបាទមើលឈាមគាត់ស្រុតអត់គេលឿនមែនទេអីស្អីបើធ្វើចឹងតែអត់ងាយងាប់ទេតើអត់ធ្វើចឹងងាយងាប់ទេអ្នកនរគ្នាលោកអត់ឲ្យទ្រាំរត់មកក្រោយអូខេអេមិនលយស្អីទេអឺចង្រៃយោអូខេអឺសាមមកដល់អាលោកមិនលក់ផត់ទៀតចប់ហើយចប់ហើយចប់ហើយប្រយ័ត្នទៅប្រយ័ត្នតិចអឺអើយតែម្ដងទៀតអស់ណាមានអីទៀតតែម្ដងទៀតចប់ហើយអូខេប្រយ័ត្នតិចបាទអីយ៉ាអីយ៉ាអីយ៉ាមកត្រមសាហាវខ្លាំងមែនអ្នកតោះនេះជួយពិចារណាទេបាទគឺថាមិនងាយទេមកក៏ខ្លាំងជាងនឹងប្រូនេះបាញ់តែត្រូវភ្នែកហ្នឹងនេះអាមកគ្រាប់ភ្លើងទេអូនអូខេចាត់ការចិត្តអស់ចិត្តងប់អើយអូមកក្រោយវិញអូខេអូក៏ថយអីចំលឹងក៏ក្រើកមួយក៏ក្រើកដៃណោះនេះមិនលេសសើចបាទអឺចំមួយណាទៅក្រោយអូខេស្អីហ៎ចំមកខ្លាំងវើយប្រូនេះខ្លាំងម្ល៉េះបាទអូខេអានេះបានប្រភេទក្រមដៃណោះនេះមិនថាឈឺខ្ញុំជាបញ្ហាខ្ញុំប្រហែលជាវគ្គនេះប្រហែលជាអាចនឹងឈ្នះតែខ្ញុំគិតពិចារណាមើលទៅបាទនឹងអូខេឥឡូវយើងចិត្តកោគាត់អឺរត់មកនេះសិនចំទ្រាំយោខ្ញុំមកទ្រាំជាមិនធម្មតានេះអាចអស់ឈាមលឿនមែនទេចំមកទ្រាំនេះសាហាវណាប្រូអាចសាហាវណាលេងទ្រាំជាសុំទៅហើយខាងនេះមកទៀតខ្ញុំគឺកាន់បាទឥឡូវតើយើងដល់ជាយើងធ្វើអញ្ចឹងតិចអូខេឥឡូវយើងអូខេយូរណាស់ទៅអូខេជិតអស់ឈាមហើយគាត់មិនរស់ទេតែជាតិហ្នឹងអត់មិនរស់ទេយ៉ាងណាក៏ស្លាប់ដែរព្រោះអើយអូយតើមែនតើណាប្រូឯងហ្នឹងណាចុះមកលូតអេលូតណាលូតទៅខាងមកហ្នឹងអេលូតណាប្រូចុះអើមកក្រោយតែឡៅអញអូខេឈ្នះអូនអូ
្នឹងឥឡូវយើងទៅធូរបានអានឹងទៀតទៅហ្នឹងហើយអូខេឥឡូវយើងកំចាត់មេនឹងខ្លាំងទៅថាឈ្នះហើយបាទឥឡូវយើងទៅមុខទៅហោះតុងនឹងនេះទៅដើម្បីចូលវគ្គថ្មីហ្នឹងហើយវគ្គថ្មីអូខេឥឡូវយើងលេងឈ្នះវគ្គហ្នឹងហើយគឺវាធានាខ្លាំងមែនតើបាទមុំទៅឈ្នះបាទអញ្ចឹងអ្នកមួយចំនួនខ្លះក៏គាត់ប្របាក់លេងណាកន្លែងហ្នឹងតាមគាត់មើលប្របាក់លេងមែនតើហ្នឹងអូខេអូខេឥឡូវយើងទៅមួយវគ្គទៀតហើយមួយវគ្គខ្ញុំមិននឹកថាឈ្នះឬយ៉ាងណាទេតោះ start យកតែម្ដងទៅអត់ដឹងយ៉ាងណាយ៉ាងណីទេអ្នកនរនេះឥឡូវយើងអូខេចំមកភ្លើងលយខប់មែនតើបាទអឺអត់ឈន់អឺអើយសល់ឈាមមកតំណក់បាត់ហើយអូខេនេះអីគេអីយ៉ាយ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 ាចុះបាក់ត្រូវទៀតសាំមកដល់ហក់បាញ់ហក់ផលហើយអឺបងយោអាក្របបែកប្របបែកធ្លាក់កន្លោះស្អីនេះអូខេហើយគេអូនចុះអឺត្រពេប្រយអាអូនបងឯងខ្លាំងណាស់ទៅហើយណាមកខំវិញអត់កើតទេអូខេមិនទេអត់សួរមកណាតោះនេះហាអឺអាមកតាមចាំរយបើយោអូតែលេងចឹងមកហើយអូខេអត់អីប្រូប្រូអីអត់អីម្នាក់វិញមកម្នាក់វិញមកប្រូម្នាក់វិញមកណែមិនដែរមិនដែរប្រូមិនដែរអីយ៉ាយ៉ាយ៉ាអត់តងាប់ទៀតត្រូវមកក្របបាយវិញអត់តងាប់ទៀតអេខ្លាំងមែនបើថាខ្លាំងមកអូខេមកខ្វល់ហើយបាទឥឡូវជិះទៅមុខទៀតទៅទៅខ្វល់ទៅអត់ឈាមអត់ដឹងអីឡោះចាំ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 តបាត់អូខេចុះអឺអានេះសត្វតកៅតកៅមែនដល់ខ្លួននេះចុះអូខេងាប់ដល់ងាប់បាត់ហើយអូខេឥឡូវនិយាយទៅមុខទៀតសិនអឺអូកឈ្នះទេអត់ឈ្នះទេអត់ឈ្នះទេអត់ឈ្នះអូខេឥឡូវយើងពួនពួនសិនបាទណាអត់ធន់បានទេវ៉េស្អីស្អីអស់ហ្នឹងបិច្រាស់បាញ់បិច្រាស់វាមិនកើតបើថាទៅត្រង់អត់កើតទេអឺចាំមើលវិញអត់កើតអឺចុះអានេះបាញ់ធោះអីមកហ្មងណាកដៅចិត្តមកកដៅចិត្តឆេវមកបើកំលើវិញអឺអូជីវិតខ្លួនមកក្រោយវិញមកបាញ់ហ្នឹងបាញ់ហ្នឹងបាញ់ហ្នឹងចំចំមិនចេះតែបាញ់ក្រោយអឺតាមមកវិញហើយធ្វើមុខចឹងឯងបងបាញ់ខលហោចំទៅអ្នកទាំងអស់គ្នាអមកចាប់ហើយអូខេមកទៅងាប់ហ่ะងាប់យើងចង់ងាប់ដែរហ្នឹងណាចុះស្អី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 អឺបងយកឲ្យស្មាតទួយ
យើងពួនអញ្ចឹងវាធ្វើបាបយើងកើណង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 ចុះសាមហ៎អូខេលហុងអូខេបានកភ្លើងនេះបាទនិយាយកភ្លើងនេះខ្លាំងមកគេវ៉ៃខប់ខប់ហ្មងបាទខប់ខប់សេរីនេះតម្រង់អូយសាហាវរបស់គេវ៉ៃអីយ៉ាអីយ៉ាប្រូព្រោះឯងក៏ខ្លាំងម្លេះអូខេកុំខ្លាចបាទទៅតម្រង់បាទអូខេងាប់មិនចេះវិញចាក់កាយកុំភ័យបងកុំរំចុះមកឡារួចបងសុបួរទេបងសុបួរតិចចេប្រូមិនខ្លាចទេបាញ់តងប់ហ្នឹងប៉ណ្ណេះហើយចុះមកយីប្រូអូគាត់ឲ្យជួគាត់ផងហេបប្រូតោះអស់អីហេចុំអើយបើកចោះឯងប្រយ័ត្នវិញខំមកជួយមានអរគុណបន្តិចអូខេណែងាប់អូនអូខេឥឡូវយើងកាន់តែឆ្ងាយទៅឆ្ងាយទៅណាបងប្អូនឆ្ងាយទៅឆ្ងាយទៅណាយ៉ាងណាយ៉ាងណីកន្លែងនេះមិនវិញអូខ្ញុំឈឺមកធ្លាក់ទឹកបងអូខេលឿនមែនតែនបងមើលដូចធ្លាប់ស្គាល់ផ្លូវពីមុនចឹងអឺអូខេឲ្យគេឲ្យគេមុនដំរីដំរីដំរីចុះដំរីមិនស្គរមែនត្រង់បាត់ខែអាដំរីនឹងបុកអីមិននឹងអស់ឈាមលីងបោះចូលហឹមឈ្នះអីទៅនងអាយ៉ាអូខេអឺមកយោអឺចប់ហើយអឺដល់កហ្មងអូខេវីដេអូមួយនឹងមានតែប៉ុណ្្នឹងអ្នកទាំងអស់នេះបើសិនជាចូលចិត្ត complete ជួយជីក like និងមួយជួយ comment នៅខាងក្រោមផងហើយបើសិនជាអ្នកមកថ្មីមិនទាន់បានចុចប៊ូតុង subscribe ទេ complete ជួយឲ្យដាក់រូបកណ្ដឹងផងអរគុណសូមគោរពនិងជម្រាបលា